អាជីវកម្មរបស់អ្នកកំពុងបាត់បង់អតិថិជននេះហើយជាមូលហេតុខ្ញុំបានធ្វើការស្ទង់តាមវិធីអ្នកទិញសម្ងាត់នៅអាជីវកម្មកម្ពុជា30កន្លែង97បានធ្វើកំហុសឆ្គងទាំងនេះមិនមានការទូទាត់ Digital និងឆ្លើយតបអតិថិជនយឺតគេហទំព័រខូចឬមិនដំណើរការហើយទទួលប្រាក់សុទ្ធតែប៉ុណ្ណោះធ្វើឲ្យការចាប់អារម្មណ៍ដំបូងមិនល្អភោជនីយដ្ឋានមួយត្រូវបាត់បង់500ដុល្លារក្នុងមួយថ្ងៃព្រោះភ្ញៀវទេសចរមិនអាចបង់ដោយការប្រើកាតបានសណ្ឋាគារមួយបាត់បង់2,000ដុល្លារក្នុងមួយសប្តាហ៍ព្រោះពួកគេឆ្លើយតបយឺតអ្នកកំពុងប្រកួតប្រជែងជាមួយអាកាសយានដ្ឋានកម្រិតពិភពលោកប៉ុន្តែអ្នកកំពុងប្រើប្រព័ន្ធឆ្នាំ2019សម្រាប់ភ្ញៀវទេសចរឆ្នាំ2025ដំណោះស្រាយ Winker ឬឥតគិតថ្លៃនិង WhatsApp Auto-Reply ក៏ឥតគិតថ្លៃផងដែរការកក់តាមអនឡាញចំណាយត្រឹមតែ20ដុល្លារក្នុងមួយខែប៉ុណ្ណោះថ្លៃចំណាយសរុបត្រឹមតែ20ដុល្លារក្នុងមួយខែតែអាចបង្កើនចំណូលបានរហូតដល់5,000ដុល្លារក្នុងមួយខែ។